បាទគ្រប់សួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទត្រឡប់មកជួបជាមួយនឹង admin បាទសារជាថ្មីទៀតហើយបាទមកកាន់ការឲ្យតម្រុយបាទឆ្នោតយួនប្រចាំថ្ងៃបាទអញ្ចឹងឃើញថាតម្រុយថ្ងៃចាស់ពុកម៉ែបងប្អូនយើងបាទ admin ឲ្យចូលបាទតែខ្ទង់អូសទេពុកម៉ែបងប្អូនយើងបាទចូលបាទឃើញថាចូលទាំងពីរវេនទាំងម៉ោង4ទាំងម៉ោង6បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងបាទដែលចូលមកក្រោយៗមកមុនយើងណាបាទដែលតែស្គាល់ channel របស់ admin បាទមានសុំចិត្តបាទជួយចុចជាវនិងដាក់សញ្ញារូបកណ្ដឹងបាទជូន channel របស់ admin បាទម្នាក់មួយម្នាក់មួយផងណាបាទបាទអញ្ចឹងមុននឹងឈានចូលទៅដល់ការឲ្យតម្រុយបាទសម្រាប់ថ្ងៃថ្មីបាទពុកម៉ែបងប្អូនយើងបាទ admin ក៏ចង់បាទពុកបច្ចនាបារម្ភពុកម៉ែបងប្អូនយើងបាទទៅតាមដានបាទទស្សនាបាទនៃការផ្ទៀងផ្ទាត់នៅតម្រុយថ្ងៃចាស់ទាំងអស់គ្នាសិនណាបាទកុំឲ្យចេះតែថា admin បាទថាអូចូលតែខ្ទង់អូបាទឬក៏ចូលលេខនេះត្រង់បាទលេខនោះត្រង់ពុកម៉ែបងប្អូនយើងបាទ admin មិនចែកកុហកពុកម៉ែបងប្អូនយើងទេណាបាទចឹងពុកម៉ែបងប្អូនយើងបាទមានបាទគឺមានតែពុកម៉ែបងប្អូនយើងទេបាទដែលជាសាក្សីជូន admin បាទអញ្ចឹងតោះយើងទៅតាមដានទាំងអស់គ្នាតែម្ដងទៅណាបាទបាទអញ្ចឹងនេះគឺជាលេខបាទថ្ងៃចាស់ដែល admin បានដាក់ជូនដល់ពុកម៉ែបងប្អូនយើងបាទអញ្ចឹងសម្រាប់អាពីរលេខបាទលេខតូច admin ឲ្យពុកម៉ែបងប្អូនយើងបាទគឺលេខ54បាទលេខ29លេខ12លេខ78បាទអញ្ចឹងសម្រាប់លេខធំគឺ admin ឲ្យបាទ274បាទហើយនិង685បាទហើយនឹងលេខអូសគឺ admin ឲ្យអូសនៅខ្ទង់10ហើយនិងខ្ទង់5ហ្នឹងណាបាទបាទអញ្ចឹងបាទតោះយើងទៅតាមដានទាំងអស់គ្នាបាទនៅម៉ោង4ហ្នឹងណាបាទអញ្ចឹងនេះគឺជាលទ្ធផលម៉ោង4ម៉ោង4យើងបាទជាស្រ័យផងមិញបាទបាទអញ្ចឹង admin សូមបញ្ជាក់ម៉ែបងប្អូនយើងបាទសម្រាប់ម៉ោង4បាទប៉ុស្តិ៍ហូគឺនៅជួរទី3ម៉ែបងប្អូនយើងណាបាទប៉ុស្តិ៍ហូគឺនៅជួរទី3បាទអញ្ចឹងសម្រាប់ប៉ុស្តិ៍ A គឺនៅជួរទី1បាទអញ្ចឹងសម្រាប់ប៉ុស្តិ៍ A លេខតូចគឺមានលេខ21បាទលេខធំគឺ362បាទហើយសម្រាប់ប៉ុស្តិ៍ហូគឺចេញបាទលេខ76បាទលេខធំគឺចេញ8បាទ19ម៉ែបងប្អូនយើងបាទបាទអញ្ចឹងសម្រាប់ប៉ុស្តិ៍ B គឺចេញ07បាទលេខធំគឺចេញ446បាទពុកម៉ែបងប្អូនយើងបាទបាទអញ្ចឹងសម្រាប់សម្រាប់ប៉ុស្តិ៍ C បាទប៉ុស្តិ៍ C គឺចេញលេខ46បាទលេខធំគឺចេញ074ហ្នឹងណាបាទហើយសម្រាប់ប៉ុស្តិ៍ D ប៉ុស្តិ៍ចុងក្រោយបាទគឺចេញ06បាទអូ0ដល់កបាទមុនយើងបាទ02ប៉ុស្តិ៍តែម្ដងបាទ06 07បាទអញ្ចឹងសម្រាប់លេខធំប៉ុស្តិ៍ D គឺចេញបាទ744បាទអញ្ចឹងគឺថាម៉ោង4គឺយើងអត់មានចូលទេបាទមុនយើងបាទ admin ឲ្យបាទ admin ឲ្យ78បាទចេញ76បាទមុនយើងបាទស្ដាយមែនតើបាទស្ដាយមែនតើបាទអញ្ចឹងម៉ោង4គឺយើងអត់មានចូលទេបាទស្ដាយមែនតើបាទ9យើងបាទអញ្ចឹង admin បាទសូមបាទខន្តីអភ័យទោសផងណាបាទ admin សូមចូលរួមបាទសោកស្ដាយដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទដែលអត់បានចូលនៅម៉ោង4បាទហើយក៏សូមចូលរួមត្រេកអរដល់ពុកម៉ែបងប្អូនយើងបាទដែលបានចូលបាទនៅម៉ោង4ហ្នឹងណាបាទបាទអញ្ចឹងកុំឲ្យខាត់ពេលរបស់ពុកម៉ែបងប្អូនយើងយូរបាទតោះទៅតាមដានបាទនៅម៉ោង6ទាំងអស់គ្នាតែម្ដងទៅណាបាទអញ្ចឹងនេះគឺជាលទ្ធផលម៉ោង6បាទអញ្ចឹងសម្រាប់ម៉ោង6បាទលេខធំគឺមានបាទប៉ុស្តិ៍ A បាទលេខធំគឺមាន664 748បាទអូមួយទៀត487បាទពុកម៉ែបងប្អូនយើងបាទបាទគុណត្រឡប់បាទចូលបានទាំងពីរតែម្ដងមកអញ្ចឹងបាទលេខនេះគឺត្រឡប់មកអញ្ចឹងបាទត្រឡប់ស្អាតមែនទែនបាទអញ្ចឹងសម្រាប់ប៉ុស្តិ៍ A ដដែលបាទលេខតូចគឺមានបាទលេខ58បាទលេខ73 33និង57បាទសម្រាប់ប៉ុស្តិ៍ B គឺមានបាទលេខ10គត់បាទលេខធំគឺមានបាទ268ពុកម៉ែមុនយើងបាទសម្រាប់ប៉ុស្តិ៍ C គឺមានលេខ68បាទលេខធំគឺមាន102តែម្ដងបាទបាទមាននិយាយរួចជាប់មាត់ម៉ែមុនយើងបាទជាស្រ័យផងបាទហើយសម្រាប់ប៉ុស្តិ៍ D ប៉ុស្តិ៍ចុងក្រោយគឺលេខ18បាទលេខធំគឺមានបាទ026បាទចឹងគេថាម៉ោង6បាទម៉ែមុនយើងបាទម៉ោង6គឺយើងចូលបានទាំងពីរតែម្ដងបាទចូលបានទាំងអូសចូលបានទាំងខ្ទង់អូសទាំងម៉ែមុនយើងបាទបានទាំងពីរខ្ទង់តែម្ដងបាទទាំងខ្ទង់10និងខ្ទង់5ណាបាទ admin ឲ្យ54បាទចេញ57 58ម៉ែមុនយើងបាទតែ admin ក៏បានឲ្យអូសនៅខ្ទង់5ដូចគ្នាចឹងយើងចូលបានទាំងពីរគ្រាប់បាទហើយសម្រាប់ខ្ទង់10គឺបាទ admin ឲ្យ12បាទចេញ10គត់បាទហើយនឹង18បាទចឹងឃើញថាយើងចូលបានតែខ្ទង់អូសទេមកមុនយើងបាទចូលបានទាំងពីរខ្ទង់តែម្ដងបាទអញ្ចឹង admin ក៏បាទក៏សូមចូលរួមត្រេកអរដល់ពុកម៉ែបងប្អូនយើងបាទដែលបានយកលេខតម្រុយពីខាង admin យុទ្ធផ្សងសំណាងបាទដែលបានចូលបាទនៅម៉ោង6នេះណា admin បាទសូមចូលរួមត្រេកអរផងបាទហើយក៏សូមចូលរួមសោកស្ដាយដល់ពុកម៉ែបងប្អូនយើងបាទដែលអត់បានចូលនៅម៉ោង6នេះណាបាទបាទអញ្ចឹងគេថាការផ្ទៀងផ្ទាត់នៅតម្រុយថ្ងៃចាស់នេះដែរបាទគឺមានតែប៉ុណ្ណេះទេម៉ែមុនយើងបាទ admin ក៏មិនចង់ចំណាយពេលរបស់ពុកម៉ែបងប្អូនយើងយូរដូចគ្នាបាទតោះយើងទៅតាមដានបាទនៃការឲ្យតម្រុយបាទសម្រាប់ថ្ងៃថ្មីតែម្ដងទៅណាបាទបាទអញ្ចឹង admin សុំលុបបាទនៅលេខបាទតម្រុយចាស់ចាស់ចោលសិនម៉ែមុនយើងបាទបាទ admin ក៏នៅតែសុំចិត្តពុកម៉ែបងប្អូនយើងបាទដែលចូលមកក្រោយក្រោយបាទឬក៏តំតែឃើញបាទអឺ channel របស់ admin បាទតំតែស្គាល់ហ្នឹងម៉ែមុនយើងបាទសូមចុចជាវនិងដាក់សញ្ញារូបកណ្ដឹងបាទជូន channel របស់ admin មកម្នាក់មួយម្នាក់មួយផងណាបាទបាទ admin បាទមិនមានសុំអ្វីពីពុកម៉ែបងប្អូនយើងទេបាទគឺមានតែសុំឲ្យពុកម៉ែបងប្អូនយើងបាទជួយចុចជាវម្នាក់មួយម្នាក់មួយប៉ុណ្្នឹងឯងម៉ែបងយើងបាទ បាទ admin ក៏នឹងព្យាយាមបាទតើដើររកនៅលេខតម្រុយបាទថ្មីថ្មីបាទដើម្បីមកចែកជូនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទពុកម៉ែបងប្អូនយើងណាបាទអញ្ចឹងសម្រាប់ថ្ងៃថ្មីបាទថ្ងៃទី6បាទ admin បាទក៏មានបាទនៅលេខតម្រុយបាទល្អល្អដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយើងទៀតណាបាទអញ្ចឹងសម្រាប់2លេខបាទ2លេខគឺ admin ឲ្យពុកម៉ែបងប្អូនយើងបាទនៅលេខដំបូងគឺលេខ25មួយយើងណាបាទអញ្ចឹងសម្រាប់ខ្ទង់ទី2គឺ admin នៅលេខ87បាទសម្រាប់ខ្ទង់ទី3គឺ admin ឲ្យពុកម៉ែបងប្អូនយើងបាទនៅលេខបាទ05បាទហើយនឹងខ្ទង់ចុងក្រោយគឺ admin ឲ្យលេខ34តែម្ដងបាទអញ្ចឹងសម្រាប់លេខតូចបាទពុកម៉ែបងប្អូនយើងបាទយកទៅផ្សងសំណាងបាទអាចបាទលេខបានគ្រប់ប៉ុស្តិ៍ហ្នឹងណាបាទតែ admin សូមបញ្ជាក់មកមុនយើងបាទតម្រុយ admin បាទចែកជូនពុកម៉ែបងប្អូនយើងនេះដែរបាទគឺសម្រាប់តែម៉ោង4ហើយនិងម៉ោង6ទេណាបាទបាទពុកម៉ែបងប្អូនយើងបាទយកផ្សងសំណាងមកកុំភ្លេចចាក់គុណត្រឡប់ណាបាទឬក៏ឡើងមួយលេខចុះមួយលេខបងប្អូនយើងបាទព្រោះភាគច្រើនគឺ admin ឲ្យតម្រុយពុកម៉ែបងប្អូនយើងបាទគឺឃើញថាស៊ីតែមួយលេខមួយលេខទេណាបាទបើមិនស៊ីតែលេខគឺមានតែបច្រាស់ម៉ែបងប្អូនយើងបាទមានតែពីរប្រឡោះហ្នឹងទេបាទអញ្ចឹងសម្រាប់លេខធំមកលេខធំលេខធំគឺ admin ក៏នៅតែមានពីរខ្ទង់ដដែលទេណាបាទអញ្ចឹងសម្រាប់ខ្ទង់ទី1គឺ admin ឲ្យពុកម៉ែបងប្អូនយើងបាទនៅលេខបាទ872បាទ872ហើយសម្រាប់មួយខ្ទង់ទៀតគឺ admin ឲ្យបាទ537បាទពុកម៉ែបងប្អូនយើងបាទយកទៅផ្សងសំណាងបាទកុំភ្លេចបាទចាក់គុណត្រឡប់ណាបងប្អូនយើងណាបាទអត់បានគុណប្រយ័ត្នអាលេខមុខរត់ទៅនៅខាងក្រោយបាត់បងប្អូនយើងបាទអត់បានគុណប្រយ័ត្នស្ដាយក្រោយបាទ admin គ្រាន់តែរំលឹកពុកម៉ែបងប្អូនយើងបាទខ្លាចពុកម៉ែបងប្អូនយើងបាទយកទៅផ្សងសំណាងអត់បានគុណបានអីហ្នឹងបងប្អូនយើងបាទទៅពេលចេញមកគឺស្ដាយណាបាទអញ្ចឹងសម្រាប់ខ្ទង់អូបាទលេខអូគឺ admin ឲ្យពុកម៉ែបងប្អូនយើងបាទអូនៅខ្ទង់20បាទសម្រាប់មួយខ្ទង់ទៀតគឺ admin ឲ្យអូនៅខ្ទង់8ពុកម៉ែបងប្អូនយើងណាបាទបើស្រឡាញ់ខ្ទង់មួយណាអាចអូខ្ទង់ហ្នឹងបងប្អូនយើងបាទតែកុំលេងធំធំពេកពុកម៉ែបងប្អូនយើងបាទលេងបាទសុំឲ្យមានទំនួលខុសត្រូវណាបាទកុំលេងធំធំពេកបាទអញ្ចឹងអឺ admin បាទក៏ជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទសម្រាប់ថ្ងៃថ្មីបាទខែថ្មីបាទសូមជូនពរបាទឲ្យដែលបានយកលេខពីខាង admin យកទៅផ្សងសំណាងបាទសូមជូនពរឲ្យចូលចំចំទាំងអស់គ្នាផងណាបាទហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងបាទបាទរកស៊ីទៅទីមានបានបាទធ្វើដំណើរទីចិត្តទីឆ្ងាយបាទសូមមកជួបតែសុខសុវត្ថិភាពបាទហើយជៀសផុតបាទពីគ្រោះកាចបាទជំងឺបាទក្រក់ក្រីទាំងឡាយមកមុនយើងបាទចឹងការឲ្យតម្រុយបាទសម្រាប់ថ្ងៃថ្មីរបស់ Channel បាទឆ្នោតមហាសបាយនេះដែរក៏ឈានចូលមកដល់ទីបញ្ចប់ម៉ែបងប្អូនយើងបាទ admin បាទក៏សូមបាទគោរពលាដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទជួបគ្នាជាមួយនឹង admin បាទនៅវីដេអូបាទថ្ងៃស្អែកបន្តបន្តទៀតបាទពុកម៉ែបងប្អូនយើងបាទចឹង admin សូមអរគុណបាទសូមគោរពលា។